សួស្តីអ្នកទាំងអស់គ្នាមុននឹងចាប់ផ្ដើមនាងខ្ញុំមានក្បាច់មួយចង់ប្រាប់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចធ្វើតាមខ្ញុំបានដៃទាំងពីរខ្វែងនៅលើដើមទ្រូងចានៅជិតបេះដូងនៅក្នុងរបាំបុរាណមានន័យថាស្រឡាញ់ស្រឡាញ់អាចបានច្រើនប្រភេទច្រើនន័យនិងចំពោះអ្នកទាំងអស់គ្នាអរគុណរបាំគឺជាជីវិតសិល្បៈគឺជាទ្រព្យនៅក្នុងខ្លួនរបស់ខ្ញុំដែលមើលមិនឃើញចង់សួរអ្នកទាំងអស់គ្នាមានទេទ្រព្យដែលមើលមិនឃើញសម្រាប់អ្នកទាំងអស់គ្នាខ្ញុំជឿថាអ្នកទាំងអស់គ្នាម្នាក់ម្នាក់តែងតែមានកប់នៅក្នុងបេះដូងឬមួយក៏នៅក្នុងចិត្តរបស់យើងពេលខ្លះយើងបានបង្ហាញពេលខ្លះយើងមិនបានបង្ហាញអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញទ្រព្យរបស់ខ្ញុំគឺជាសិល្បៈសិល្បៈគឺជារបាំរបាំគឺជាជីវិតរបស់ខ្ញុំសិល្បៈមិនមែនគ្រាន់តែធ្វើលេងលេងទេគឺជាអាជីពមួយដែរជាការងារមួយប្រភេទដែរមុននឹងចាប់ដើមនាងខ្ញុំសូមណែនាំខ្លួនម្ដងទៀតនាងខ្ញុំឈ្មោះChUMVAN Sodhachivy ហៅ Belle ជានាតការរបាំបុរាណរបាំសាសម័យនិងជាគ្រូបង្រៀនព្រមទាំងអ្នកដំឡើងស្នាដៃរបាំនៅមហាវិទ្យាល័យសិល្បៈនាតសាសនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈហើយក៏ជាសិល្បករឯករាជ្យផងដែរអញ្ចឹងអ្នកទាំងអស់គ្នាស្គាល់ហើយបានឃើញអបែររំមិញតិហើយចង់សួរថាតើអ្នកទាំងអស់គ្នាស្គាល់ទម្រង់របាំបុរាណឬក៏របាំព្រះរាជទ្រព្យដែរឬទេសូមឆ្លើយបានស្គាល់ចាជឿជាក់ថាអ្នកទាំងអស់គ្នាប្រកបជាស្គាល់ព្រោះនេះជាសិល្បៈតំណាងប្រទេសជាតិរបស់យើងអញ្ចឹងខ្ញុំនឹងព្យាយាមបញ្យលនិយមន័យបែបខ្លីៗនឹងងាយស្រួលយល់ទម្រង់សិល្បៈរបាំបុរាណខ្មែរគឺជាទម្រង់បែបសក្ការៈហើយក៏ជានិមិត្តដែលបង្ហាញពីអត្តសញ្ញាណនៃអរិយធម៌វប្បធម៌របស់ប្រទេសកម្ពុជាតាំងពីសម័យអង្គររហូតមកដល់បច្ចុប្បន្នចា៎ហើយយើងនឹងមានសភុអានជាបន្តទៀតបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ព្រោះឥឡូវនេះក៏សួងគេតាំងតែចេញសៀវភៅថ្មីដែលបកប្រែពីភាសាអង់គ្លេសគឺនារីរបាំកម្ពុជានេះជាមោទនភាពមួយដែរព្រោះយើងមានឯកសារដើម្បីតម្កល់ទុកបង្រៀននិងអានចំពោះអ្នកដែលចាប់អារម្មណ៍តាក់ទងជាមួយនឹងសិល្បៈរបាំបុរាណខ្មែរចា៎នឹងមានចំណុចបន្តទៀតទម្រង់របាំសាសរបាំបុរាណគឺជាទូទៅសម្ដែងតែនារីនារីអ្នកទាំងអស់គ្នាប្រហែលជាស្គាល់ហើយទម្រង់របាំខោល Male Mask Dance គឺមានតែបុរសចំណែករបាំបុរាណគឺមានតែស្ត្រីហើយនៅក្នុងនោះគឺយើងមាន4តួអង្គសំខាន់សំខាន់ដែលជាតួដែលសំខាន់ហើយចាំបាច់នៅក្នុងទម្រង់បុរាណបន្ទាប់មកយើងមានតួផ្សេងផ្សេងទៀតតែឥឡូវនេះខ្ញុំបញ្យល់តែតួអង្គ4នៅក្នុងរបាំបុរាណដែលសំខាន់ចា៎តួទី1គឺជាតួនាងតួនាងបានសេចក្តីថាតួអង្គស្រីជាមនុស្សស្រីហើយសម្ដែងក៏ជាមនុស្សស្រីដែរដូចនៅក្នុងរូបបើសិនជាអ្នកទាំងអស់គ្នាមើលទៅឃើញចាកាយវិការរបស់គាត់ទន់ភ្លន់បាត់និង feminine ចារៀងមញ្ញូនទី2គឺជាតួនារោងគឺជាពាក្យបច្ចេកទេសបានសេចក្តីថាតួប្រុសជាមនុស្សស្រីប៉ុន្តែបង្ហាញនឹងពេលសម្ដែងគាត់ជាបុរសរមាំសង្ហារៀងធំតិចហើយអត្តចរិតទាំងកែភ្នែកទាំងអីទាំងអស់បែបមនុស្សប្រុសដែររៀងឆាមមីងហើយនឹងសង្ហាចាដូចខ្ញុំអញ្ចឹងពួកខ្ញុំតួប្រុសហើយតួអង្គទី3ជាតួយក្សដែលគាត់មានពាក់ម៉ាស់ព្រះភ័ក្រយើងហៅជាភាសាខ្មែរ
tua ti 4 គឺ ជា tua ong swa ដែល ទាំង អស់ គ្នា ពេល ខ្លះ ហៅ គាត់ ថា ហនុមាន អញ្ចឹង ទាំង អស់ គ្នា ស្គាល់ ហើយ ហនុមាន គឺ នៅ ក្នុង រឿង រាម កេរ្តិ៍ ដែរ ជា មេ តប ស្មោះ ត្រង់ ភក្តី ភាព ចំពោះ ព្រះ រាម ហើយ ក៏ ជា មនុស្ស ដែរ កំភ្លុក កំភ្លែង ដែរ ចា អញ្ចឹង បច្ចុប្បន្ន នេះ tua ong swa កាល ពី មុន ក៏ ជា មនុស្ស ស្រី គាត់ ជា អ្នក សម្ដែង ប៉ុន្តែ បច្ចុប្បន្ន នេះ យើង បាន អនុញ្ញាត យក អ្នក សម្ដែង ដែល ជា បរោះ មក ពី ទម្រង់ លខោន ខោល មក រួម បញ្ចូល ជាមួយ នឹង ការ សម្ដែង របស់ ទម្រង់ របាំ បុរាណ បាន ដែរ ព្រោះ ដោយ សារ តា បច្ចេកទេស តាក់ទង នឹង ស្វា មាន ការ លោត ហក និង អាក្រូបាត អញ្ចឹង វា មាន ការ ពិបាក ខ្លាំង ចំពោះ មនុស្ស ស្រី នៅ ពេល ដែល គាត់ ចម្រើន វ័យ ធំ មាន ទៅ មាន កូន មាន ប្តី អញ្ចឹង ទៅ មាន ការ ពិបាក នឹង បន្ត ជំនាញ នឹង បាន យូរ អញ្ចឹង យើង ចង់ ឲ្យ ជំនាញ នេះ មាន ការ រីក ចម្រើន ហើយ នឹង រក្សា បាន យូរ តាក់ទង ជាមួយ នឹង ការ សិក្សា មុន នឹង ចូល ការ សិក្សា ប្រហែល ជា អ្នក ទាំង អស់ គ្នា ចម្លែក បន្តិច នាតកា មាន ន័យ ថា នារី របាំ នេះ ជា ពាក្យ បច្ចេកទេស មួយ ដែរ នៅ ពេល ដែល យើង និយាយ បាន ន័យ ថា សម្រាយ គឺ នារី របាំ អ្នក របាំ អី អី អញ្ចឹង ប៉ុន្តែ ពាក្យ នៅ ក្នុង របាំ គឺ យើង និយាយ ថា នាតកា អញ្ចឹង ការ សិក្សា របស់ នាតកា គឺ នៅ ពេល ដែល យើង ចូល សិក្សា តាំង ពី អាយុ 8 ឬ ក៏ 9 ឆ្នាំ នៅ ក្មេង ទូច ព្រោះ ដោយ សារ តែ យើង ត្រូវ ការ លុត ដំ ពត់ ដៃ ពត់ ជើង អាច មើល តិច យើង ត្រូវ ការ មរាម ដៃ ទន់ ស្អាត អញ្ចឹង យើង ត្រូវ ការ ពី ក្មេង ដើម្បី ពត់ ទៅ ចា ហើយ នឹង ជាមួយ នឹង គេ ថា style ដែល ជា អសរ អេស ទាំង រៀង ទាំង អី ទាំង អស់ អញ្ចឹង យើង ត្រូវ ការ បណ្ដុះ គាត់ ពី ក្មេង ទូច ទៅ អាយុ 8 ទៅ 9 ឆ្នាំ អញ្ចឹង គាត់ ចូល រៀន រយៈ ពេល 9 ឆ្នាំ គាត់ បាន បញ្ចប់ បាក់ ដុប So នៅ ពេល ដែល គាត់ រៀន គឺ ព្រឹក ព្រលឹម ឡើង យើង ទៅ យើង ផ្លាស់ ខោអាវ ដូច អញ្ចឹង មាន ក្បិន ហើយ យើង ហាត់ ជាជួរ ហាត់ ពត់ ដៃ ពត់ ជើង ដង ខ្លួន និង របាំ បច្ចេកទេស របស់ យើង យើង ហៅ ថា ឆាប់ បញ្ចុះ គឺ ជា គ្រឹះ ដូច យើង រៀន ជញ្ជិនៈ ឬ មួយ ក៏ រៀន ស្រាក់ កការ នៅ ស្អាត ស្អាត ហើយ បន្ត មក បាន ក អញ្ចឹង បូក ចូល គ្នា ទៅ បាន ចេញ ជា ពាក្យ ក្នុង ទម្រង់ របាំ បុរាណ ក៏ ដូច គ្នា ដែរ យើង ត្រូវ រៀន ពី តិចតិចទៅ បាន យើង បូក ចូល គ្នា អាច ចេញ ទៅ ជា កាយវិការ រាំ បាន ចា ហើយ មាន រយៈ ពេល 9 ឆ្នាំ សម្រាប់ បាក់ ដុប បន្ត មក និស្សិត ទាំង អស់ នឹង បន្ត ការ សិក្សា ទៅ ថ្នាក់ បរិញ្ញាបត្រ ថែម 4 ឆ្នាំ ទៀត ចំពោះ ការ សិក្សា ថ្នាក់ បរិញ្ញាបត្រ ខ្ញុំ ជឿ ថា ដូច ទៅ នៅ ខាង ក្រៅ អញ្ចឹង ប៉ុន្តែ ក្នុង ពេល តែ មួយ គឺ យើង រៀន ពី ជំនាញ អាជីព ជា អ្នក រាំ បន្ត មក ជា ចំណែក ដឹង ទូទៅ បរិញ្ញាបត្រ So តាក់ទង នឹង ការ រៀន បន្ថែម គឺ យើង បណ្ដុះ ឲ្យ សិល្បករ ដែល ជា អ្នក របាំ ខ្លាយ ទៅ ជា អ្នក ដំឡើង ស្នាដៃ បាទ ន័យ ថា ត្រូវ តែ ចេះ ការ វិភាគ ការ គិត និង ទស្សនៈ រៀន ទាំង ទ្រឹស្ដី ប្រវត្តិ សិល្បៈ បច្ចេកទេស អ្នក ដំឡើង ភ្លើង និង ប្រវត្តិ នៅ ខាង ក្រៅ បរិយាកាស របស់ សង្គម ដែរ បាន ដើម្បី បង្កើត របាំ នឹង មួយ ចា ហើយ បន្ត មក ពេល ដែល គាត់ សិក្សា 4 ឆ្នាំ ហើយ គឺ គាត់ ត្រូវ ធ្វើ សារណា ដោយ ខាង ក្រៅ ចឹង ជា សិភៅ សារណា ដែល សេរ ពី អត្ថបទ សេរ ពី ប្រវត្តិ សេរ ពី ការ តុប តែង ឆាក ដឹក នាំ concept របស់ គំនិត នឹង ចង់ និយាយ ពី អ្វី បន្ទាប់ មក គាត់ ត្រូវ ធ្វើ ការ មួយ ទៀត គឺ ដំឡើង ស្នាដៃ ជា ទស្សនីយភាព មាន អ្នក របាំ មាន សម្លៀក បំពាក់ មាន ភ្លេង ដើម្បី បង្ហាញ ជា ទស្សនីយភាព ឲ្យ ស៊ី ជាមួយ នឹង សិភៅ សារណា របស់ គាត់ ទើប គាត់ អាច ទទួល បរិញ្ញាបត្រ សិល្បៈ បាន ចាស នេះ ជា ចំណុច ដែល អ្នក រួម ត្រូវ ការ រៀន ចាំបាច់ បន្ត ទៅ ទៀត តកតង ជាមួយ នឹង តួ អង្គ បាន សក្តី ថា តួ យក្ស មាន តួ យក្ស តួ ស្វា ចា តែ មុន នឹង ចាប់ ដើម ខ្ញុំ ចូល ការ គាត់ ដែល ត្រូវ សម្ដែង រឿង របាំ បុរាណ ជា ទូទៅ យើង សម្ដែង តែ រឿង បុរាណ ដូច ជា រឿង រាម កេរ្តិ៍ មហា ភារត យុទ្ធ ឬ មួយ ក៏ តួ ជាតក អាច រឿង ព្រេង និទាន អី តិច តួច បាន ហើយ កន្លែង នេះ អ្នក ទាំង អស់ គ្នា អាច មើល ទៅ ក្នុង រូប ថត បាន តួ យក្ស ហើយ នឹង តួ ស្វា តកតង សម្លៀក បំពាក់ របស់ គាត់ ជា ទូទៅ គាត់ ពាក់ ព្រះភ័ក្រ ដែល មាន មុខ ផ្សេង គ្នា បន្ទាប់ មក សម្លៀក បំពាក់ គាត់ អាវ រឹប យើង ត្រូវ ដេរ ហើយ នឹង ខោ ត្រ កា ខ្លី មាន ប៉ដិន និង ចង ក្បិន ចរ របាប់ ពី លើ ព្រម ទាំង មាន ប្រដាប់ ដៃ ប្រដាប់ ជើង ចំណែក ឯ តួ អង្គ នាង ខុស ពី តួ អង្គ យក្ស និង តួ អង្គ ស្វា គឺ អត់ មាន ពាក់ មុខ ទេ តែ យើង ពាក់ មកុដ ស្រួច វែង ហើយ មាន ស្លៀក សំពត់ សម្លុយ បត់ នឹង អាវ រឹប ដូច គ្នា ពាត់ ឈៀង ព្រម ទាំង គ្រឿង កង ដៃ កង ជើង គឺ អត់ ដែល ចោល ទេ ជា គ្រឿង តុប តែង បន្ថែម ចំណែក ឯ តួ អង្គ ប្រុស វិញ មកុដ ស្រួច ដូច គ្នា ប៉ុន្តែ ជា លក្ខណៈ អាវ រឹប ខោ ត្រកា និង ក្បិន ចរ របាប់ ពី លើ កង ដៃ កង ជើង ដែរ ចា
chẳng rụp tụ ông pro cứ nhổm ca nhổm và hai chi ở dù đọc tam cho nam muốn nhổm chi đẹp sẩm đái nè tự ông khnết hơi nhau ấy nhổm cứ chi mà nụt sấy tay nơi không được bằng bồ rán cứ nhổm sẩm đái chi tụ ông pro chẳng nhổm tự hạt riêng phơi mát tèng chờ rớt tèng rớt pí đập bay ao giống xoay vô pí chờ rớt nâng cai bị ca phong mà nụt pro đài ព្រោះនៅក្នុងឈុតរបាំបុរាណពេលខ្លះគេហៅមានឈុតស្នេហាអញ្ចឹងយើងត្រូវធ្វើមិនឲ្យស្រីនឹងលងជាមួយយើងអញ្ចឹងចង់បច្ចុប្បន្ននេះសិក្សាខ្លួនឯងទៅក្នុងខ្លួនខ្ញុំជាមនុស្សស្រីបណ្ដាយខ្ញុំមានភាពជាមនុស្សប្រុសតែងអត្តចរិតនឹងកាយវិការខ្លះៗដែរចាដល់អញ្ចឹងទៅធ្វើឲ្យខ្ញុំនឹងជួយចិត្តសេរីភាពក្លាហានចង់ដឹងចង់ស្គាល់ចង់រៀនអ្វីថ្មីថ្មីបន្ថែមទៀត ហើយព្យាយាមសាកល្បងគ្រប់អត្តរយ៉ាងអីផ្លែកៗអញ្ចឹងអញ្ចឹងខ្ញុំក៏បានស្គាល់ទម្រង់របស់សហសម័យនៅឆ្នាំ2001ទម្រង់របស់សហសម័យខ្ញុំសូមបើកវងចរតិចនិយាយពីបទពិសោធន៍ផ្ទាល់របស់ខ្លួនឯងដែលជាស្ត្រីម្នាក់នៅក្នុងសង្គមរបស់យើងខ្ញុំជឿថាមានច្រើនដែលជួបប្រទះដូចខ្ញុំគឺអ្នកជិតខាងក៏តែងតែនិយាយក៏តែងតែសួរម្ដាយថាយី កូនស្រីសោះហើយចេះតែចង់ធ្វើអីផ្ដេសផ្ដាសទៅនេះចូលទាំងវិញយប់លុកហើយចាស់ហើយមិនកូនធំការនៅធ្វើអីមានរួមអីរួមម្លេះមានអញចាស់ទៅអត់មានអាណាយកទេហើយគាត់ថាស្អីក្តីសម័យអីចង់ធ្វើអីអ្នករបាំស្អីណាអត់ប្រយោជន៍ទេនៅផ្ទះការទៅចាស់ហើយកំប្លែងចាខ្ញុំអត់ឆ្លើយអីខ្ញុំគ្រាន់តែញញឹមប៉ុន្តែខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំមិនឈប់ទេ ដាច់ខាតខ្ញុំមិនឈប់មិនព្រមលះបងអ្វីដែលខ្ញុំចង់ធ្វើឡើយព្រោះខ្ញុំជឿថាគាត់គ្រាន់តែនិយាយតើតើយើងខ្លួនឯងមិនស្គាល់ខ្លួនឯងច្បាស់អញ្ចឹងចាំបាច់ខ្វល់ពីពាក្យសម្ដីរបស់គាត់ត្រូវអីមិនអញ្ចឹងណាចាអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមហាត់រៀនរបាំសាសម័យចង់សួរដែរតើរបាំសាសម័យជាអ្វីមានអ្នកណាគេស្គាល់ទេ ខ្លោតតែមើងាយស្រួលយើងនឹងនិយាយគ្នាខ្លះៗរបាំសាសម័យគឺជាទម្រង់មួយដែលនិយាយពីខនសិបរបស់គំនិតគំនិតគឺជាធំរបាំសាសម័យអាចនិយាយពីបច្ចុប្បន្នកាលឥឡូវនេះត្រឡប់ទៅអតីតកាលឬក៏និយាយអំពីអនាគតកាលក៏បានទៅតាមការសម័យហើយនឹងបង្ហាញចេញជាកាយវិការឬក៏ការសម្ដែងយើងដាក់នៅលើឆាក អញ្ចឹងសហសម័យមានសេរីភាពច្រើនហើយជាពិសេសមួយទៀតគឺសម្ដែងស្អីដែលជាខ្លួនឯងឈរនៅលើឆាកនេះអាបែលអាចនិយាយអំពីខ្លួនឯងបានអារម្មណ៍ឬមួយអតិជោចាហើយជាទូទៅរបាំសហសម័យគឺយើងសម្ដែងតួអង្គដែលសម្ដែងមានគ្រប់ប្រភេទតួអីក៏បានអាប់ស្ត្រាក់ក៏បានអរូបីឬមួយក៏ជាតួទឹកទន្លេយើងអាចធ្វើដងខ្លួនរបស់យើងនឹងជាលីឃ្វីតជាដើមឈើជាភ្នំឬមួយក៏ជាអេនជីដែលយើងមើលមិនឃើញអញ្ចឹង អ្នករបាំសាសម័យយករាងកាយធ្វើជាឧបករណ៍ខ្ញុំសូមបន្តទៀតនៅក្នុងការហាត់រៀនមានពិបាកមែនតើព្រោះឯងខ្ញុំមានត្រូវការហាត់រៀនចំពោះរបាំនេះត្រូវការហាត់រៀនតិចតិចថ្មីថ្មីជាច្រើនយើងមានគ្រូបរទេសដែលមកបង្រៀនហើយនឹងគ្រូខ្មែរផងយើងដែរខ្ញុំបានសិក្សាជាមួយនឹងគ្រូមួយចំនួនគាត់ឈ្មោះPeter Seller ជាអ្នកដឹកនាំដែលល្បីនៅស្រុកអាមេរិកគាត់និយាយពីទស្សនៈច្រើនមែនតើ ហើយនឹងអាកូរ៉េនគាត់ជាជនជាតិអាល្លឺម៉ង់តែបង្រៀននៅសាលារបាំបែលជីងគាត់និយាយពីការដកដង្ហើមចេញដកដង្ហើមចូលបង្ហាញជាកាយវិការវាផ្លាយផ្លាយសម្រាប់ខ្ញុំហើយនឹងអេម៉ានូផុនគាត់ជាជនជាតិខ្មែរកាត់បារាំងគាត់និយាយអំពី culture របស់ស្រុកខ្មែរនិងculture របស់ប្រទេសធ្វើម៉េចបញ្ចូលគ្នាដើរចេញទៅស្របពេលតែមួយ នឹងPeter Chin គាត់និយាយពីលំហក្នុងពិភពលោកតែមូននេះគឺផ្ដល់energy ឲ្យយើងហើយយើងនឹងបញ្ចេញ energy នឹងត្រឡប់ទៅវិញដែលយើងមើលមិនឃើញប៉ុន្តែអាចយល់នៅពេលដែលអ្នករួមនឹងគាត់សម្ដែងបន្ទាប់មកខ្ញុំក៏មានអារម្មណ៍ថាinspire ដោយសារគាត់ខ្ញុំចង់ខ្លាយទៅជាអ្នកដំឡើងស្នាដៃអញ្ចឹងខ្ញុំក៏បានដំឡើងស្នាដៃមួយចំនួន របាំសាសម័យមានស្នាដៃមួយដែលខ្ញុំធ្វើអំពីប្រវត្តិរបស់ម្ដាយខ្ញុំឆ្លងកាត់សម័យពលពតបង្ខំឲ្យរៀបការហើយបន្តមកបច្ចុប្បន្ននេះគាត់មានជំងឺអាល់សាយមើបងវែងបាត់ការចងចាំប៉ុន្តែគាត់ very success ដែលចិញ្ចឹមខ្ញុំឲ្យធំដឹងក្តីម្ដងបច្ចុប្បន្ននេះហើយនឹងមានស្នាដៃផ្សេងៗទៀត
ខ្ញុំបានធ្វើពីការដឹងគុណគ្រូនិយាយអំពីស្ត្រីរស់នៅក្នុងគំនាបផុសទំនៀមទម្លាប់សង្គមនិយាយពីអារម្មណ៍នៅពេលដែលសម័យប៉ុលពតគេចោលភ្នែកយើងយកទៅសម្លាប់និយាយអំពីសង្គ្រាមនិងបញ្ហាបាតុភូតធម្មជាតិធ្វើឲ្យផ្ទះសំបានវាជាជួនបាក់បាយគ្មានជំរកនៅខ្វះសេចក្តីសុខអញ្ចឹងរបាំសាសម័យគឺយើងបង្កប់នៅក្នុងគំនិតស៊ីជម្រៅច្រើនមែនតើតែយើងធ្វើចេញជារបាំធ្វើជាស្នាដៃបង្ហាញលើឆាក ទន្ទឹមនឹងដែរអ្នកនរអគ្នាអាចស្វែងយល់បានបន្ថែមទៀតបន្តទៀតមានស្នាដៃខុសឡាប្រេសិនដែរគឺធ្វើការរួមសហការមានស្នាដៃមួយខ្ញុំចង់លើកគឺស្នាដៃបាន់ស្កូលបាន់ស្កូលនិយាយអំពីប្រវត្តិសាស្ត្រការសម័យខ្មែរក្រហមប៉ុន្តែយើងទាំងអស់គ្នាអាចចាប់អារម្មណ៍បាន់ស្កូលគឺជាកម្មវិធីបុណ្យមួយប៉ុន្តែបាន់ស្កូលសម្ដែងជាអូប៉េរ៉ានៅលើឆាកអញ្ចឹងរៀងចម្លែករួចទៅហើយ ប៉ុន្តែស្នាដៃនោះគឺពិតជាល្អខ្លាំងមែនទែនមានការរួមបោកចូលជាមួយនឹងភាពយន្តដែលដឹកនាំដោយលោកពូរិទ្ធិប៉ាន់និងអ្នកនិពន្ធតន្ត្រីដោយឌុកទ័រហឹមសុភីព្រមទាំងអ្នកដំឡើងស្នាដៃមកពីស្នាដៃសម្ដែងមកពីប្រទេសអូស្ត្រាលីគាត់ឈ្មោះគីឌៀនហើយខ្ញុំក៏ជាអ្នកដំឡើងរបាំម្នាក់តំណាងឲ្យស្រុកខ្មែរដែរខ្ញុំមានអារម្មណ៍ថាមោទនភាពខ្លួនឯងក្នុងការបានចូលរួមធ្វើការជាមួយនឹង អ្នកដែលគាត់មានចំណេះវិជ្ជាហើយនឹងខាងវិស័យសិល្បៈ international stage មិនមែនត្រឹមតែនៅស្រុកខ្មែរគឺយើងសាប់រស់សិល្ពៈវប្បធម៌ខ្មែរផងយើងទៅខាងប្រទេសក្រៅផងដែរឲ្យស្វែងយល់ពីអ្វីទាំងអស់នេះអញ្ចឹងទាំងអស់គ្នាអាចយល់ពីដែលខ្ញុំនិយាយមុននឹងអបាញ់មិញសិល្ពៈមិនមែនគ្រាន់តែជា ការកែកំសាន្តនោះទេតែជាអាជីពមួយដែរសិល្បៈរបាំជាពិសេសរបាំសិល្ហសម័យគឺជាស្ពានមួយដែលជំរុញឲ្យខ្ញុំនឹងបានឈានទៅមុខមួយជំហានទៀតរំមាំទុកចិត្តខ្លួនឯងសុបាយចិត្តហើយហ៊ានបង្ហាញថាខ្លួនឯងនឹងជាអ្នករបាំសាសម័យក្នុងនាមជាស្ត្រីតែក៏ជាអាជីពនាតការខ្មែរដែរ មានពាក្យខ្លះនេះគឺខ្ញុំដាក់សម្រាប់ខ្លួនឯងតែខ្ញុំក៏ចង់ចែករំលែកព្រោះពេលខ្លះមិនថាមនុស្សស្រីឬក៏មនុស្សប្រុសទេការតាំងចិត្តគឺនៅលើយើងខ្លួនឯងបើសិនជាយើងតាំងចិត្តហ៊ានបោះជំហានទៅមុខប្រកបជាអាចដោះស្រាយបញ្ហាអីក៏បានដែរណាគេក៏អាចជួបបញ្ហាដែរមែនទេប៉ុន្តែបើយើងកិច្ចអត់អាចទៅមុខគេតទៅយើងប្រឈមហើយប្រាប់ខ្លួនឯងថាមានឆន្ទៈតស៊ូកុំលះបង់ប្រកបជាសម្រេចបានជោគជ័យខ្ញុំអាចសុំ ឲ្យអ្នកទាំងអស់គ្នាចូលរួមជាមួយខ្ញុំព្រោះអីយើងដល់ម៉ោងងើបឈរសូមអនុញ្ញាតងើបឈរទាំងអស់គ្នាបន្ទាប់មកទាំងអស់គ្នាអាចលើកជើងឆ្វេងមកខាងមុខចាហើយបន្ទាប់មកយើងអាចបែរទៅខាងស្ដាំបន្តិចបន្តិចចាជាមួយនឹងជើងមួយចំហៀងបន្ទាប់មកទាំងអស់គ្នាត្រឡប់បែរមកខាងឆ្វេងមួយចំហៀងអ្នកនៅតាមអនឡាញអាចធ្វើបានបន្ទាប់មក ចាធ្វើតាមនេះក៏បានដែរដាក់មកមុខវិញសំណួរសួរថាតើឈរលើជើងមួយចំហៀងពិបាករក្សាលំនឹងទេចាបបបាក់ដាក់ចុះចុះអរគុណអត់ពិបាកគូតណៃស៍យ៉ាគូលសូស្អីក៏ពិបាកស្អីក៏ត្រូវការការតាំងចិត្តដែរខ្ញុំជឿថា បើសិនជាយើងមានការហ្វឹកហាត់ជាប្រចាំយើងអាចធ្វើបានព្រោះមែនតែននេះជាមេទតមួយដែរបើយើងចេះឈរនៅលើជើងមកចំហៀងឲ្យនឹងយើងនឹងមិនខ្លាចបោះចំហៀងនោះទៅមុខទៅរកអ្វីដែលថ្មីតែល្អបន្តទៀតបានទេចាមានមួយទៀតចុងក្រោយសំទោសផងរៀងស៊ីម៉ៅបន្តិចយ៉ាងចង់បញ្ជាក់ដែរថា សិល្បៈក៏ជាវិស័យអប់រំគំនិតនិងបណ្ដុះបណ្ដាលចំណេះដឹងសិលធម៌ហើយក៏អាចជាថ្នាំព្យាបាលជាឱសថមួយតាក់ទងជាមួយនឹងផ្លូវចិត្តស្មារតីសតិរបស់យើងដែរបើយើងមើលពីគំនិតរបស់សិល្បៈក៏មើលតែរូបរាងខាងក្រៅដូចជាពាក្យស្លោករបស់លោក Aristotle គាត់បាននិយាយថាThe aim of art is to represent not the outward appearance of things but their inward significance. Thank you.